អ្នកតាមដាននិយាយថាការបង្កើតក្បាលម៉ាស៊ីនទប់ស្កាត់ផលិតផលក្លែងក្លាយគ្រាន់តែជាយុទ្ធសាស្ត្របិទបាំងភាពអាម៉ាស់របស់រដ្ឋាភិបាលចាស់ដែលបានបរាជ័យ10ឆ្នាំទៅនេះដែលជាក្តីបារម្ភពីមហន្តរាយសុខភាពសាធារណៈបើមិនពង្រឹងនីតិរដ្ឋដើម្បីបោះសម្អាតអំពើពុករលួយជាប្រព័ន្ធនោះទេការលើកឡើងនេះក្រោយពីលោកហ៊ុនម៉ាណែតកាលពីថ្ងៃទី10ឧសភាឆ្នាំ2024ប្រកាសតែងតាំងសមាជិកគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយដែលបង្កហានិភ័យគ្រោះថ្នាក់ដល់សុខភាពសាធារណៈនិងសវត្ថភាពសង្គមក្នុងលិខិតនោះតែងតាំងសមាជិកគណៈកម្មការចំនួន15នាក់ដឹកនាំដោយលោកនៅលក្ខណារដ្ឋលេខាធិការក្រសួងមហាផ្ទៃជាប្រធាននិងលោកសថេតអគ្គស្នងការនគរបាលជាតិជាអនុប្រធានអចិន្ត្រៃយ៍និងសមាជិក10នាក់ផ្សេងទៀតដើម្បីអនុវត្តការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយនៅកម្ពុជាយ៉ាងណាអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានហៅក្បាលម៉ាស៊ីនថ្មីនេះគឺគ្រាន់តែបិទបាំងភាពអាម៉ាស់របស់ឪពុកលោកគឺលោកហ៊ុនសែនដែលបានបរាជ័យច្រើនឆ្នាំទៅនេះលោកយល់ថាការបង្កើតប្រព័ន្ធថ្មីនេះគ្រាន់តែបន្លំភ្នែកពលរដ្ឋតែប៉ុណ្ណោះមិនមានប្រសិទ្ធភាពទៅបង្ក្រាបចរាចរណ៍ផលិតផលក្លែងក្លាយបាននោះទេតែផ្ទុយទៅវិញប្រព័ន្ធថ្មីនេះនឹងចែកប្រយោជន៍ដូចគ្នាទៅនឹងស្ថាប័នចាស់ដោយសំអាងថាការដឹកនាំបច្ចុប្បន្នចាក់ជ្រើសជាគ្រួសារនិយមប្រតិក្រឡាគ្នាដោយអំពើពុករលួយឬខ្លួនមិនរួចទៅហើយការបង្កើតនឹងក្រំជានយោបាយប្រជាប្រដ្ឋឲ្យប្រជាប្រដ្ឋអស់ចិត្តថាអូរដ្ឋាភិបាលមានគណៈកម្មការត្រួតពិនិត្យផលិតផលคล้ายๆដែរអញ្ចឹងគេខិតខំដោះស្រាយបញ្ហារឿងផលិតផលคล้ายๆនៅកម្ពុជាបង្ក្រាបផលិតផលคล้ายๆនៅកម្ពុជាដែរក៏ធ្វើឲ្យល្អមើលដោយសម័យដែលលន់ហ៊ុនសែនដឹកនាំចឹងឯងបង្កើតគណៈកម្មការ10-20នឹងក៏អត់ប្រយោជន៍ដែរទៅពេលដែលរដ្ឋាភិបាលមិនមានឆន្ទៈពិតប្រកបនយោបាយពិតប្រកបមិនបានលោកបំបត្តិលោកអំពើពុករលួយហើយនឹងបាក់ពួននិយមគ្រួសារនិយមគឺវាមិនអាចដោះស្រាយបញ្ហានឹងបាននោះទេមិនខុសគ្នានេះដែរប្រធានក្រុមឃ្លាំមើលកម្ពុជាលោកម៉ែនណាតគ្មានជំនឿថាក្បាលម៉ាស៊ីនថ្មីនេះនឹងទប់ស្កាត់បាត់ល្មើសផលិតផលคล้ายๆបានទេព្រោះជាប្រព័ន្ធដឹកនាំបែបរំលោភអំណាចគោរពតែបទបញ្ជាមេមិនគោរពច្បាប់លោកបារម្ភពីចរន្តនេះវានឹងពង្រីកជនរងគ្រោះកាន់តែច្រើនបន្ថែមទៀតតាមរយៈអំពើពុករលួយជាពិសេសប្រព័ន្ធដែលខ្វះចំណេះដឹងនិងមានប្រាក់ចំណូលទាបពាក់ព័ន្ធនឹងផលខ្លាំងខ្លាយវាប៉ះពាល់សុខភាពសម្បើមដូចជាសាច់បង្កកសាច់ហ៊ូដេឡេបន្លែមានសារជាតិគីមីអីអស់ហ្នឹងនាំចូលពីយួនពីថៃមកលក់វាមិនសុខផ្លៃទេអញ្ចឹងហើយវិជាបរដ្ឋគាត់មិនដឹងទេគាត់មិនដឹងថាគុណភាពយ៉ាងម៉េចចឹងគាត់ទិញតែទិញទៅហូបទៅវាធ្វើឲ្យគាត់កើតជំងឺណាយូរទៅវាអាចកើតជំងឺលើឈាមលើជាតិអាស៊ីតទឹកនោមផ្អែមសម្ពាធឈាមខ្ពស់អីជាដើមឡើយវាអាយុខ្លីវាធ្វើឲ្យមនុស្សនឹងសុខភាពមិនល្អវាធ្វើឲ្យមនុស្សឈឺនេះឈឺនោះដូច្នេះអាហ្នឹងវាគ្រោះថ្នាក់សម្រាប់សុខភាពរបស់ជីវរដ្ឋដោយឡែកប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសខាបារម្ភដូចគ្នាដែរថាបើមិនអាចពង្រឹងនីតិរដ្ឋដើម្បីបោះសម្អាតអំពើពុករលួយនោះទេលោកថាបើគ្មានអ្វីប្រែប្រួលវានឹងបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបើករណីផលិតផលคล้ายๆនៅតែបន្តហូរចូលដោយកន្លងទៅអរបីដែលជាការប្រួយបារម្ភរបស់យើងគឺអ្នកប្រើប្រាស់បាទដែលយើងប្រើប្រាស់កន្លងមកយើងដឹងហើយថាទាំងផលិតផលចំណីអាហារទាំងថ្នាំពេទ្យណាទាំងផលិតផលប្រើប្រាស់តើយើងបានពិនិត្យត្រឹមត្រូវមកចត់ទេដែលយើងគិតថានាំចូលមកក្នុងប្រទេសយើងហើយវាត្រូវការគុណភាពវាត្រូវការអ្នកប្រើប្រាស់ត្រូវការសុខភាពសុខុមាលភាពរបស់អ្នកប្រើប្រាស់ហ្នឹងឲ្យបានត្រឹមត្រូវប៉ុន្តែបើសិនជាយើងខ្វះការត្រួតពិនិត្យខ្វះការពិនិត្យឲ្យបានមកចត់ខ្ញុំគិតថានឹងជាបញ្ហាប្រឈមសម្រាប់អ្នកប្រើប្រាស់ពិសេសគឺសុខភាពរបស់ប្រជាពលរដ្ឋរដ្ឋាភិបាលចាស់លោកហ៊ុនសែនធ្លាប់បានបរាជ័យទប់ស្កាត់ផលិតផលคล้ายๆនេះរយៈពេល10ឆ្នាំក្រោយពីបង្កើតគណៈកម្មាធិការអំឡុងខែតុលាឆ្នាំ2014ដែលមានលោកមីសុផាណាជាប្រធានហើយដល់ពេលខ្លះលោកស្ដីបន្ទោសបរិវត្តវិញពីបញ្ហានេះដោយថាទីមិនចេះមើលរបស់ផ្ទុកសារធាតុគីមី
នៅចុងឆ្នាំ2023ក្រោយផ្ទុះរឿងអាស្រូវពុករលួយអនុប្រធានគណៈកម្មាធិការនេះគឺលោកកឹមជាតិត្រូវបានដកពីតំណែងនិងមន្ត្រីជាង100នាក់ផ្សេងទៀតត្រូវបានប្តូរទៅស្ថាប័នផ្សេងជុំវិញបញ្ហានេះអង្គការតម្លាភាពអន្តរជាតិបានចេញរបាយការណ៍ថ្មីមួយនៅថ្ងៃទី30ខែមករាឆ្នាំ2024រកឃើញថាអំពើពុករលួយនៅកម្ពុជាមានអំពើពុករលួយខ្ពស់ជាប់គ្នាជិត1សតវត្សរ៍បើប្រៀបទៅនឹងប្រទេស180ដែលអង្គការនោះបានសិក្សាប្រភពនោះរកឃើញទៀតថាប្រទេសដែលមិនរើខ្លួនពីអំពើពុករលួយញាំញីបានបញ្ហាចម្បងមួយគឺឥទ្ធិពលនយោបាយជ្រៀតជ្រែកក្នុងប្រព័ន្ធយុត្តិធម៌ហើយថាបរិបទនេះនឹងបង្កការឈឺចាប់ដល់ប្រជាពលរដ្ឋជាម្ចាស់ប្រទេសក៏ព្រោះតែប្រព័ន្ធយុត្តិធម៌មិនអាចដាក់ទោសកំហុសរដ្ឋាភិបាលបានជាការដោះស្រាយបញ្ហាអង្គការតម្លាភាពរកឃើញថាត្រូវមានលំហសេរីភាពបញ្ចេញមតិនិងរៀបចំការបោះឆ្នោតដោយមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ខ្ញុំបាទប៉ុលសម្បត្តិ VOD